Hezbollah បាញ់រកកែចំនួន200គ្រាប់ចូល Israel សងសឹកចំពោះការសម្លាប់មេបញ្ជាការជាន់ខ្ពស់របស់គេម្នាក់ក្រុម Hezbollah នៅលើទឹកដី Lebanon បានបាញ់រកកែចំនួន 200 គ្រាប់កាលពីថ្ងៃព្រឹកហួរចូលទៅកាន់មូលដ្ឋានយោធាជាច្រើនកន្លែងរបស់ Israel ចាត់ទុកជាការសងសឹកចំពោះការវាយប្រហារនិងបានបណ្ដាលឲ្យមេបញ្ជាការជាន់ខ្ពស់របស់រូបគេម្នាក់បាត់បង់ជីវិតការវាយប្រហារដោយក្រុមកងជីវពលគាំទ្រដ៏អារ៉ង់នេះត្រូវបានគេមើលឃើញថាជាការវាយប្រហារដ៏ធំបំផុតនៅក្នុងកំឡុងច្រើនខែដែលប្រទេសទាំងពីរ មានការបញ្ចូលកម្លាំងទ័ពនិងវាយប្រហារគ្នារប៉េះរប៉ោះនៅបណ្ដោយព្រំដែន Lebanon និង Israel តែភាពតានតឹងក៏វាកើនឡើងខ្លាំងសម្បើមនៅក្នុងរយៈសប្តាហ៍ចុងក្រោយនេះផងដែរយោធា Israel បានលើកឡើងថាគោលដៅនៃការប្រើប្រាស់ការវាយប្រហារដែនអាកាសរបស់ពួកគេមិនមានការសង្ស័យនោះទេគេបានវាយសម្រុកមកកាន់ទឹកដីរបស់យើងចេញពី Lebanon ក៏ប៉ុន្តែរកការជាច្រើនគ្រាប់ត្រូវបានស្ទាក់ចាប់បានសម្រេចមកដល់ពេលនេះពុំទាន់មាននៅសេចក្តីរាយការណ៍អំពីការបាត់បង់អាយុជីវិត របស់ប្រជាពលរដ្ឋឬទាហាននៅឡើយនោះទេពីខាង Israel ក្រៅពីបញ្ជាក់ថាមានគ្រាប់រកែករហូតដល់ទៅជាង 200 គ្រាប់បានសម្ដៅមកកាន់ទឹកដី Israel ជាមួយនឹង drone ចំនួន 20 គ្រឿងផ្សេងទៀត Israel បន្ទាប់ពីបើកការវាយប្រហារយ៉ាងសន្ធឹកនៅទីតាំងជាច្រើននៃទីក្រុងភាគខាងត្បូងនៃទឹកដី Lebanon គឺបានធ្វើឲ្យខូចខាតដល់រចនាសម្ព័ន្ធយោធារបស់ Hezbollah ជាច្រើនក្នុងនោះគឺមាននៅទីក្រុង Ramye ក៏ដូចជា Houlaតាមរយៈទីភ្នាក់ងារសារព័ត៌មានរដ្ឋរបស់ Lebanon បានរាយការណ៍ថា ការនោះគឺ drone របស់ Israel ជាច្រើនគ្រឿងបានវាយប្រហារមកកាន់ហេដ្ឋារចនាសម្ព័ន្ធយោធារបស់ Lebanon ហើយបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់ម្នាក់បាត់បង់ជីវិតដែលម្នាក់នោះគឺជាមន្ត្រីជាន់ខ្ពស់ផ្នែកយោធារបស់ Hezbollah ទៀតផងគេក៏បានឃើញអំពីយន្តហោះចម្បាំងរបស់ Israel បានសម្រុកចូលដែនអាកាសប្រទេសមួយនេះធ្វើឲ្យលាន់រំពងដល់រដ្ឋធានី Lebanon ក៏ដូចជាតំបន់ដទៃទៀតនៅក្នុងប្រទេសនេះផងដែរ Israel បានឲ្យដឹងថាពិតជាមានមន្ត្រីមួយរូបដែលស្លាប់ហើយមន្ត្រីមួយរូपនោះគេ ស្គាល់ច្បាស់គឺ Muhammad នាម NASA ដែលជាប្រមុខដឹកនាំមួយនៅក្នុងតំបន់ 3 ភាគខាងត្បូងនៃទឹកដី Lebanon ប៉ុន្មានម៉ោងបន្ទាប់ពីការវាយប្រហាររហូតដល់បាត់បង់ជីវិតមន្ត្រីជាន់ខ្ពស់នេះ Hezbollah បានលើកនៅប្រតិកម្មតប និងកំហឹងហើយសឹកចានៅក្នុងការសងសឹករួចក៏បានបញ្ចេញរ៉ុកែតពីតំបន់កាត់យូសាហ្វាឡាចូលមកកាន់ភាគខាងជើងនៃទឹកដី Israel ក៏ដូចជាទឹកដី Israel កាន់កាប់នៅសេរីគឺ Golan ការវាយប្រហារដែលប្រព្រឹត្តទៅថ្ងៃប្រហ័សនេះធ្វើឲ្យមានសម្លេងផ្ទុះជាច្រើនដែលក្នុងនោះគេបានដឹងថាវាប៉ះទៅដល់មូលដ្ឋានទ័ពរបស់ Israel ទៀតផងមន្ត្រីដែលស្លាប់នោះត្រូវបានគេដឹងថាគឺជាបុគ្គលដ៏ល្បីនិងសំខាន់របស់កងទ័ព Hezbollah លោកបានចូលប្រយុទ្ធនៅក្នុងសមរភូមិជាច្រើនរាប់តាំងតែពី ចំនួនសមរភូមិសេរីអ៊ីរ៉ាក់ពីឆ្នាំ2011រហូតដល់ឆ្នាំ2016និងសមរភូមិធំៗចុងក្រោយសូម្បីតែជាមួយនឹង Israel ឆ្នាំ 2006 ផងដែរកន្លងមកមានមន្ត្រីជាន់ខ្ពស់ដែលជាមេបញ្ជាការពីររូបទៀតរបស់ Hezbollah ក៏ត្រូវបានសម្លាប់ផងដែរសហរដ្ឋអាមេរិកហើយនិងប្រទេសបារាំងបានបន្តនៅក្នុងការទប់ទល់មិនឲ្យមានចំនួនកាន់តែរីករាលដាលខ្ទាតចេញពីតំបន់នេះនោះទេដែលពួកគេមានការភ័យខ្លាចជាខ្លាំងហើយក្រុង Washington ក៏បានបង្កើនកិច្ចខិតខំប្រឹងប្រែងការទូតរបស់ពួកគេដោយសង្ឃឹមថាអាចនឹងមានភាពស្ងប់ស្ងាត់យូរនៅតាមបណ្ដោយព្រំដែន Israel និង Lebanon ជាមួយនឹងកិច្ចព្រមព្រៀងដែលមិនឲ្យសង្គ្រាមវាហួសចេញពីតំបន់កាហ្សានោះទេយ៉ាងណាក៏ដោយក្តីចាប់តាំងតែពីសហរដ្ឋអាមេរិកអំពាវនាវឲ្យ Hamas យល់ព្រមនៅក្នុងសំណើបັດឈប់បាញ់ដែលស្នើដោយប្រធានាធិបតី Joe Biden ផ្ទាល់តែម្ដងទៀតនោះដើម្បីបញ្ចប់សង្គ្រាមតែវាមិនបានធ្វើឲ្យស្ថានភាពនៅក្នុងពេលនេះនៃសង្គ្រាមប្រឆាំងនឹងក្រុម Hamas នៅឯកាហ្សា និង Lebanon ថមថយឡើយចាប់តាំងតែពីក្រុម Hamas បានវាយប្រហារទៅកាន់ Israel នៅថ្ងៃទី 7 ដុល្លាររហូតដល់នៅក្នុងពេលនេះមានមនុស្សជាង 30,000 នាក់ជាជនជាតិប៉ាឡេស្ទីននៅឯតំបន់កាហ្សាបាត់បង់ជីវិតចំណែកក្រុម Hezbollah ដែលគាំទ្រក្រុម Hamas និងជនជាតិប៉ាឡេស្ទីននៃក្រុមមូស្លីមតែមួយនោះត្រូវបានប៉ះពៀជាមួយនឹងកងទ័ពរបស់ Israel នៅតាមបណ្ដោយព្រំដែនដែលបណ្ដាលឲ្យ 16 នាក់នៃជនជាតិ Israel បាត់បង់ជីវិតតែប្រជាជននៅឯតំបន់ Hezbollah គ្រប់គ្រងគឺមានជាង 1450 នាក់ឯណោះដែលបាត់បង់ជីវិត Israel បានចាត់ទុកថា Hamas គឺជាសត្រូវគម្រាមកំហែងផ្ទាល់ធំមួយហើយកត់សម្គាល់ថា ក្រុមនេះមានរ៉ុកែតនិងមីស៊ីលសរុបជាង 150,000 គ្រាប់រួមជាមួយនឹងមីស៊ីលមគ្គុទ្ទេសក៍ទៀតផងនៅក្នុងឆ្នាំ 2006 អ៊ីស្រាអែលនិងហាម៉ាស់បានប្រយុទ្ធក្នុងសង្គ្រាមដ៏វែងអន្លាយដែលបញ្ចប់ដោយភាពស្មើគ្នា ចំពោះករណីសង្គ្រាមដែលអ៊ីស្រាអែលប្រឆាំងជាមួយនឹងក្រុមហាម៉ាស់គឺបានធ្វើឲ្យ ពួកគេនោះទេហើយឲ្យពួកគេមើលអំពីស្ថានភាពដែលកំពុងតែកើតមានឡើងនៅឯតំបន់កាហ្សានៅក្នុងពេលនេះនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រ៉ាអែលលោក Lebanon ផងដែរករណីនៃ Hezbollah ដែលវាប្រហារនៅតាមបណ្ដោយព្រំដែននេះ ប្រមុខដឹកនាំរបស់ក្រុម Hezbollah ដែលដាក់សម្ពាធបានរិះគន់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិកនិងអង់គ្លេសចាត់ទុកថាជាការសម្ដែងតែប៉ុណ្ណោះនៅក្នុងការមិនអាចរកដំណោះស្រាយពិតប្រាកដបានពីសង្គ្រាមនៅឯកាហ្សាដោយនិយាយទៀនរវាង Hezbollah និង Israel លុះត្រាតែអ៊ីស្រាអែលដកកងទ័ពចេញពីទឹកដីកាហ្សាហើយធានាដោះលែងចំណាប់ខ្មាំងជនជាតិប៉ាឡេស្ទីនវិញដឹកនាំស្ដីទីរបស់ Hezbollah លោក Qassem ក៏បានលើកឡើងទៀតថា Israel ក៏គេអាចកំណត់ខ្លួនគេថាធ្វើសង្គ្រាមមានកម្រិតធ្វើសង្គ្រាមដោយផ្នែកឬធ្វើសង្គ្រាមទាំងមូលតែត្រូវប្រុងប្រយ័ត្នថាធ្វើសង្គ្រាមបែបណានោះនឹងឃើញអំពីកម្លាំងបែបណាដែលអាចចូលទៅកាន់ទឹកដីរបស់ពួកគេបាន